ក្រុមមន្ត្រីនៃមន្ទីររៀបចំដែនដីក្នុងខេត្តប៉ៃលិនបានរួមគ្នាស្នើរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីដកតំណែងថ្នាក់ដឹកនាំមន្ទីរមួយនេះក្រោមហេតុផលមួយចំនួនក្នុងនោះមានអសមត្ថភាពក្នុងការដឹកនាំមន្ទីរថ្នាក់ដឹកនាំមន្ទីរនោះរួមមានលោកសូសុខុនប្រធានមន្ទីររៀបចំដែនដីខេត្តប៉ៃលិននិងអនុប្រធានរបស់លោកគឺលោកកៅសុវត្ថដែលពួកគេត្រូវបានមន្ត្រីប្រាំបួនអ្នកចោទថាអសមត្ថភាពចាត់ចែងការងារដែលបណ្ដាលឲ
ារដ្ឋមិនចំគោលដៅលិខិតដែលមានឈ្មោះនឹងស្នាមមេដៃរបស់ក្រុមមន្ត្រីទាំង9រូបនោះបញ្ជាក់ថាយើងខ្ញុំទាំងអស់គ្នាមិនពេញចិត្តការដឹកនាំរបស់លោកប្រធានមន្ត្រីលោកសូសុខុននិងលោកអនុប្រធានមន្ត្រីទទួលបន្ទុកកៅសុវត្ថិពុំមានសមត្ថភាពដឹកនាំនិងគ្មានជំនាញលើកិច្ចការសូរិយោដីបពុនិយមខ្វះការចូលរួមមតិនិងការសម្រេចចិត្តនានាពុំស្ថិតក្នុងគន្លងនៃរចនាសម្ព័ន្ធនៃការចាត់ចែងនិងសេចក្តីសម្រេចក្រមមន្ត្រីចោតប្រកាន់លើឋានៈដឹកនាំមន្ត្រីដែនដីខេត្តប៉ៃលិនជាច្រើនចំណុចទៀតចំពោះការបំពេញការងារមិនត្រឹមត្រូវតាមរចនាសម្ព័ន្ធមន្ត្រីនិងមិនទទួលយកយោបល់ពីមន្ត្រីពាក់ព័ន្ធក្នុងមន្ត្រីក្រមមន្ត្រីទាំង9រូបចោតឋានៈដឹកនាំរបស់មន្ត្រីថាដឹកនាំមន្ត្រីដែលនាំទៅរកការប្រឆាំងផ្ទៃក្នុងដ៏ជ្រាលជ្រៅប្រកាន់បពុះនិងរើសអើងបញ្ឈរជើងមន្ត្រីក្របខ័ណ្ឌមិនឲ្យបំពេញភារកិច្ចប្រើប្រាស់តែមន្ត្រីកម្មសិក្សាមិនទទួលយកមតិកែលម្អនិងប្រើប្រាស់ថវិការដ្ឋមិនចំគោលដៅក្រុមមន្ត្រីរៀបរាប់បន្ថែមថាលោកប្រធាននិងអនុប្រធានតែងតែខុបខិតគ្នាចេញបានខុសប្រក្រតីដើម្បីតែផលប្រយោជន៍លោកអនុប្រធានទទួលបន្ទុកការងារសូរិយោដីបែរជាយកអ្នកមានបរិញ្ញាបត្រសំណង់មកធ្វើការងារជាអនុប្រធានទទួលការងារដីធ្លីលោកអនុប្រធានប្រើប្រាស់ជំនួយការកាន់ឯកសារបម្រើតែផលប្រយោជន៍ផ្ទាល់ខ្លួនមិនគាំទ្រការចេញបានជាប្រព័ន្ធព្យាយាមពន្យាពេលមិនដោះស្រាយបញ្ហាតែងតែទម្លាក់បញ្ហាឲ្យក្រុមចុះបញ្ជីជាប្រព័ន្ធលោកអនុប្រធានទទួលបន្ទុកព្រោះតែផលប្រយោជន៍ផ្ទាល់ខ្លួនរត់ការប្លង់ចុះបញ្ជីដាច់ដោយដុំក្នុងតំបន់ប្រកាសធ្វើការវិនិច្ឆ័យចុះបញ្ជីជាប្រព័ន្ធVOA មិនអាចសុំការបញ្ជាក់ពីម្ចាស់ពាក្យបណ្ដឹងទាំង9រូបដែលបណ្ដឹងសុំដកទូនាទីឋានៈដឹកនាំបានទេ VOA ក៏មិនអាចតាក់ទងសុំការអធិប្បាយពីលោកសូសុខុនប្រធានមន្ត្រីរៀបចំដែនដីនគររូបនីយកម្មសំណង់និងសូរិយោដីខេត្តប៉ៃលិននិងអនុប្រធានមន្ត្រីលោកកៅសុវត្ថិបានទេនៅថ្ងៃច័ន្ទនេះបើតាមសេចក្តីរាយការណ៍របស់កាសែតភ្នំពេញប៉ុស្តិ៍ចេញផ្សាយនៅថ្ងៃច័ន្ទនេះលោកសូសុខុនប្រធានមន្ត្រីរៀបចំដែនដីខេត្តប៉ៃលិនបញ្ជាក់ថាលោកជាសភារារដ្ឋមន្ត្រីក្រសួងបានដឹងឮបណ្ដឹងរបស់ក្រមមន្ត្រីរួចហើយប៉ុន្តែលោកអះអាងថាលោករដ្ឋមន្ត្រីមិនមានចំណាត់ការលើពាក្យបណ្ដឹងនោះទេលោកហែមរដ្ឋីនាយករដ្ឋបាលសាលាខេត្តប៉ៃលិនមានប្រសាសន៍ថាលោកមិនបានដឹងអំពីការប្តឹងប្តល់របស់ក្រមមន្ត្រីមន្ត្រីរៀបចំដែនដីខេត្តទេដោយបានវាយសំណួរទៅកាន់មន្ត្រីរៀបចំដែនដីខេត្តប៉ៃលិនចំណែកឯលោកសេងលូតអ្នកនាំពាក្យក្រសួងរៀបចំដែនដីបដិសេធមិនផ្ដល់ការអធិប្បាយនៅពេលសួរអំពីបណ្ដឹងរបស់ក្រមមន្ត្រីដោយថាលោកស្នើឲ្យមន្ត្រីលោកពិនិត្យរឿងនេះសិនពួកខ្ញុំអត់តន់បានទទួលហ្មងចាំមើលខ្ញុំមើលដំណឹងនឹងលំអិតតិចចាំតាក់តងគ្នាណាអញ្ចឹងហ៎បាទតែកន្លះម៉ោងទៀតមួយម៉ោងទៀតបានឯងដល់ខ្ញុំខលទៅវិញបាទអីខ្ញុំឲ្យគេមើលបន្តិចណាអ្នកយកព័ត៌មានរបស់សម្លេងសហរដ្ឋអាមេរិកព្យាយាមតាក់ទងលោកសេងលូតជាច្រើនដងនៅរុស្ស៊ីថ្ងៃច័ន្ទនេះដើម្បីសុំការអធិប្បាយបន្ថែមប៉ុន្តែលោកមិនលើកទូរស័ព្ទលោកក៏មិនឆ្លើយតបសំណួរដែលបានផ្ញើតាមប្រព័ន្ធទំនាក់ទំនង Telegram ផងដែរលោកយិនមេងលីអ្នកសម្របសម្រួលសិទ្ធិមនុស្សរបស់សមាគមការពារសិទ្ធិមនុស្សអាត់ហុកប្រចាំខេត្តបាត់ដំបងតែក៏ឃ្លាំមើលស្ថានភាពសិទ្ធិមនុស្សនៅខេត្តប៉ៃលិនប្រាប់ VOA ថាការប្តឹងប្តល់របស់ក្រមមន្ត្រីនៅមន្ទីរដែនដីខេត្តប៉ៃលិនជារឿងកម្រក្នុងជួរមន្ត្រីរាជការលោកមានប្រសាសន៍ថាលោករដ្ឋមន្ត្រីក្រសួងរៀបចំដែនដីគួរផ្ដល់ការការពារសុវត្ថិភាពការងាររបស់ក្រមមន្ត្រីដែលបានប្តឹងឋានៈដឹកនាំរបស់ខ្លួនអញ្ចឹងបើសិនជាអាយដាមរដ្ឋមន្ត្រីគាត់បានទទួលនៅពីប្តឹងហើយត្រូវធ្វើការអង្កេតប្រមូលព័ត៌មានឲ្យបានច្បាស់លាស់ណាដើម្បីធ្វើការឈានទៅរកធ្វើការដោះស្រាយបញ្ចប់បញ្ហាហ្នឹងអ្វីដែលខ្ញុំមានការបារម្ភជាងគេគឺបារម្ភទៅលើមន្ត្រីដែលប្តឹងទេព្រោះយើងជាបទពិសោធន៍មន្ត្រីដែលប្តឹងតវ៉ាច្រើនតែរង
នៅការគម្រាមកំហែងឬក៏បាត់បង់អ្វីមួយវិញពីអ្នកដែលយើងត្រូវប្តឹងនោះអ្នកសម្របសម្រួលសិទ្ធិមនុស្សរូបនេះក៏សម្គាល់ថាមន្ទីររៀបចំដែនដីដដែលនេះធ្លាប់ជួបរឿងអាស្រូវនៃការធ្វើឲ្យបាត់បង់បានកម្មសិទ្ធិដីធ្លីរបស់ប្រជាពលរដ្ឋកាលពីពេលកន្លងមកលោកយូពៅប្រធានមន្ទីរព័ត៌មានខេត្តប៉ៃលិនបញ្ជាក់ថាលោកបានដឹងអំពីវិវាទក្នុងមន្ទីររៀបចំដែនដីខេត្តខ្លះៗដែរក៏ប៉ុន្តែលោកសុំមិនផ្ដល់ការអធិប្បាយយ៉ាងណាក៏ដោយលោកលើកឡើងថាលោកទទួលដំណឹងថាមន្ត្រីក្រសួងរៀបចំដែនដីនិងអភិបាលរងខេត្តមួយរូបកំពុងសម្របសម្រួលដោះស្រាយវិវាទនេះលោកហុកសុផលអភិបាលរងខេត្តប៉ៃលិនមានប្រសាសន៍ថាអភិបាលខេត្តប៉ៃលិនគឺលោកស្រីបានស្រីមុំកំពុងរកដំណោះស្រាយបញ្ចប់ចំនួនអំណងឃើញលោកចំពីលគណៈបាខេតក៏កំពុងនេះបោះស្រាយហ្នឹងខ្ញុំអត់ដឹងដែរហ្នឹងបាទ VOA មិនទាន់អាចតកតងលោកស្រីបានស្រីមុំអភិបាលខេត្តប៉ៃលិនបានទេកាលពីខែមិថុនាឆ្នាំ2020លោកសូសុខុននិងមន្ត្រីរាជការនៃមន្ទីររៀបចំដែនដីខេត្តប៉ៃលិនក្រោមការដឹកនាំរបស់អតីតអភិបាលខេត្តលោកផាន់ចន្ទធុលត្រូវគេឃើញនាំគ្នាទៅស្បត់ស្បែមុខរូបសំណាកលោកយាយយ៉ាតថាពួកគាត់នឹងមិនយកបញ្ហាផ្ទៃក្នុងទៅដើរបរិហារឲ្យគេដឹងឮហើយក៏គ្មានគណិតគិតលួចរសារទុកវិញ្ញាបនបត្រសម្គាល់ម្ចាស់អចលនវត្ថុដែលក្រសួងរៀបចំដែនដីផ្ដល់ឲ្យដើម្បីចិញ្ចូនប្រជាពលរដ្ឋទៅប្រើប្រាស់ខុសពីគោលការណ៍ច្បាប់នោះដែរនេះបើតាមឃ្លីបវីដេអូខ្លីមួយដែលបង្ហោះដោយអង្គភាពព័ត៌មានក្នុងស្រុក Fresh News រាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA